បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទឬខ្ញុំសំណុំអរំពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទិនទៅនឹងករណីបាទស្ត្រីម្នាក់បាទរត់ចោលប្តីនិងកូនដោយសារតែបាទអាលុងស្នេហ៍ជាមួយនឹងប្រុសក្មេងបាទនៅតាម Facebook បាទនេះគឺជារឿងរ៉ាវមួយដែលស្ត្រីម្នាក់បានរត់ចោលប្តីបាទរបស់ខ្លួនដែលធ្វើឲ្យប្តីម្នាក់នេះបានទៅនិយាយប្រាប់ប្តឹងសមត្ថកិច្ចបាទទាំងទឹកភ្នែករលីងរលងបាទតាក់ទិនទៅនឹងករណីបាទប្រពន្ធរបស់ខ្លួនបានរត់ចោលខ្លួនបាទនឹងកូនប្រុសបាទទុកឲ្យខ្លួននឹងកូនប្រុសនៅតែពីរនាក់បាទហើយគេបានរត់តាមប្រុសក្មេងដែលជាបាទស្គាល់គ្នាទៅតាម Facebook បាទដើម្បីដឹងរឿងរ៉ាវនេះកាន់តែច្បាស់សូមពុកម៉ែបងប្អូនតាមតាមនៅរឿងរ៉ាវលម្អិតជាមួយខ្ញុំបាទជាបន្តដូចតទៅបាទនេះគឺជាករណីបាទជួបស្នេហ៍តាម Facebook រត់តាមប្រុសក្មេងចោលប្តីឥតស្រណោះរឿងរ៉ាវនេះកើតឡើងនៅរាជធានីភ្នំពេញបាទរឿងរ៉ាវដ៏គួរបាទដ៏មិនគួរឲ្យជឿមួយបានកើតឡើងខណៈដែលបុរសជាប្តីបានរត់មកប្តឹងនគរបាលប៉ុស្តិ៍ស្ទឹងមានជ័យឲ្យតាមជួយតាមរកបាទប្រពន្ធរបស់ខ្លួនដោយប្រាប់ថាប្រពន្ធរបស់ខ្លួនបានស្គាល់គ្នាជាមួយបុរសម្នាក់តាម Facebook បាទហើយនាងសុខចិត្តចាក់ចោលប្តីនិងកូនប្រុសអាយុទើបតែ3ឆ្នាំរត់តាមបុរសរូបនោះបាទហេតុការណ៍នេះមានការផ្ញើផ្អើលតាម Facebook កាលពីថ្ងៃទី15ខែធ្នូឆ្នាំ2016មកម្លេះបាទហើយក៏មិនដឹងថារឿងរ៉ាវនេះមានហេតុផលបែបណានោះទេបាទដោយសារតែមិនអាចស្វែងរកការបំភ្លឺពីស្ត្រីជាប្រពន្ធបរិសដែលជាប្តីបាទដែលប្តីកំពុងតែចោទប្រកាន់នេះបាទបរិសដែលរត់មកប្តឹងសមត្ថកិច្ចខាងលើមានឈ្មោះថាបាទញ៉នប៊ុនឌីបាទអាយុ28ឆ្នាំជាអ្នកបើកបររថយន្តបាទរីឯស្ត្រីជាប្រពន្ធមានឈ្មោះថាសុជាតាអាយុ25ឆ្នាំពួកគេទាំងពីរនាក់មានចំណងអភិវិពានឹងគ្នាជាង5ឆ្នាំកន្លងមកហើយបាទនឹងមានកូនប្រុសម្នាក់ទើបតែអាយុ3ឆ្នាំប៉ុណ្ណោះបាទតាមការរៀបរាប់របស់បរិសខាងលើបានឲ្យដឹងទៀតថារយៈពេល3ខែចុងក្រោយនេះបន្ទាប់ពីប្តីប្រពន្ធរបស់ខ្លួនទិញទូរស័ព្ទដៃទំនើបមួយគ្រឿងបានបង្កើត account Facebook ឈ្មោះថាសុជាតាកុងបាទហើយបានស្គាល់យុវជនម្នាក់ក្រោយពេលបង្កើត account មួយនេះដោយពួកគេទាំងពីរនាក់ឆាតលេងជាមួយគ្នារៀងរាល់យប់បាទដោយនិយាយនៅពាក្យសម្ដីផ្អែមល្ហែមជាច្រើនពិសេសបង្ហោះរូបភាពកាត់តចូលគ្នាបញ្ជាក់ពីការស្រឡាញ់ថែមទៀតផងបាទក្រោយពីស្គាល់គ្នាតាមបណ្ដាញសង្គម Facebook មួយនេះរួចមកបាទប្រពន្ធរបស់ខ្លួនបានចាក់ចេញពីផ្ទះដោយជិះម៉ូតូមួយគ្រឿងម៉ាកគប់ជ្រុងបាទរួមទាំងយកលុយមួយចំនួនទៅបាត់ជាងកន្លះខែមកហើយបាទដោយគ្មានដំណឹងសោះបាទរហូតមកទល់នឹងបច្ចុប្បន្នបាទរហូតមកទល់នឹងពេលនេះបាទខ្លួនបានទទួលដំណឹងថាប្រពន្ធរបស់ខ្លួនលួចទៅរួមរស់ជាមួយនឹងក្មេងស្ទៀវដែលស្គាល់គ្នាតាម Facebook នៅម្ដុំក្បែរវត្តចង្ក្រានតាព្រំបាទហៅវត្តស្ទឹងមានជ័យបាទខណ្ឌមានជ័យបានទៅប្តឹងសមត្ថកិច្ចឲ្យជួយអន្តរាគមន៍ហៅប្រពន្ធឲ្យត្រឡប់មកវិញបាទបរិសជាប្តីបានបន្តថាគាត់មិនបានគិតអ្វីវែងឆ្ងាយឬក៏ចង់កម្មពៀប្រាហឹង្សាលើប្រពន្ធនោះទេអ្វីដែលគាត់បារម្ភនោះគឺខ្លាចប្រពន្ធរបស់គាត់ធ្លាក់ខ្លួនចូលក្នុងសង្គមគ្រឿងញៀនបាទព្រោះបើតាមដឹងប្រុសក្មេងដែលប្រពន្ធខ្លួនទើបតែស្គាល់គឺជាមនុស្សញៀនថ្នាំបាទហើយគាត់បានបន្តទៀតថាគាត់មិនរករឿងប្រពន្ធដែលឆោតល្ងងចាញ់បោកគេនោះទេបាទសំខាន់គឺគាត់ចង់ឲ្យប្រពន្ធត្រឡប់ទៅផ្ទះវិញដើម្បីមើលថែកូនប៉ុណ្ណោះបាទនៅពេលនៅវេលាព្រឹកថ្ងៃដដែលលោកម៉ៅសាវឿនមេប៉ុស្តិ៍ស្ទឹងមានជ័យបានណែនាំបរិសខាងលើឲ្យទៅដាក់ពាក្យបណ្ដឹងនៅស្រុកឯលវីអែមវិញបាទព្រោះការបាត់មនុស្សគឺបាត់នៅទីនោះមិនមែនបាត់នៅស្ទឹងមានជ័យទេបាទឯការអះអាងថាប្រពន្ធនិងប្រុសក្មេងដែលទើបនឹងស្គាល់គ្នាថ្មីថ្មីរស់នៅម្ដុំវត្តស្ទឹងមានជ័យនោះក៏ពុំមានអំណះអំណាងច្បាស់លាស់ពីទីតាំងពិតប្រាកដនោះដែរបាទដូច្នេះសមាជិកកំពុងមានបាទពុំមានតម្រុយទៅរកឃើញឡើយបាទទោះបីជាយ៉ាងណាលោកនាយប៉ុសបានសុំរូបថតស្ត្រីជាប្រពន្ធទុកដោយសន្យាថាបាទសមាជិករកឃើញនៅពេលណាបាទនឹងផ្ដល់ដំណឹងជូនបាទបន្ទាប់មានការបញ្យលណែនាំរួចមកបរិសក៏ត្រូវបានបាទប្រពន្ធរត់ចោលនោះក៏បានចាក់ចេញពីប៉ុសនគរបាលទៅវិញទាំងទឹកមុខស្រពោនផងដែរបាទនេះគឺជាករណីមួយដែលបរិសបាទនេះគឺជាប្តីហើយនេះជាបរិសជាស្ត្រីដែលជាប្រពន្ធបាទចំណែកឯនេះគឺជារូបថតស្រីស្នេហ៍បាទប្រុសស្នេហ៍របស់ស្ត្រីជាប្រពន្ធបាទបានទៅជាមួយគ្នានឹងស្គាល់គ្នាតាម Facebook ដល់ថ្នាក់ថតជាមួយគ្នាផុស Facebook បាទប្តីបើកដៃពេកដល់ថ្នាក់បាទចោលកូនចោលប្តីដូច្នេះប
បាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា